Niti Pravotesa Dendai Kampuchia Krom Niti Pravotesa Dendai Kampuchia Krom Nit Haini Yung Kyom Som Luk Yok Piti Prambun Nay Aikasa Pravotesa Rung Rai Nay Takdai Kampuchia Krom Ru Ateta Ko Sang Sin ស្រាវជ្រាវនឹងនិពន្ធរៀបរៀងដោយលោកទៀតថេនមកជម្រាបជូនលោកអ្នកបានស្ដាប់នៅក្នុងភាគទី 9 15 យើងបានឃើញថាពួកអណ្ណាមបានបង្ហាញនៅចិត្តសប្បុរសយ៉ាងខ្លាំងនៅក្នុងពេលយាងព្រះអង្គច័ន្ទឲ្យឡើងសោយរាជ ដោយធ្វើការសិក្សាអំពីរជ្ជកាលព្រះអង្គមេដែលអ្នកប្រវត្តិសាស្ត្របានចាត់ទុកថាជាអាណាព្យាបាលអណ្ណាមនោះ តាមការពឹតពួកគេកម្ចាត់ព្រះអង្គម្ចាស់ទាំងអស់នេះដើម្បីឲ្យមានអំណាចយ៉ាងសេរីនៅលើប្រទេសកម្ពុជា តាមការបញ្ជារបស់ស្ដេចមីងម៉ាងស្ដេចស្នងរាជពីស្ដេចយ៉ាឡុងចាប់តាំងពីឆ្នាំ 1811 អាងខម៉ាងពេលនោះជាប្រធានបេសកកម្មអណ្ណាមនៅអមរាជវង្សនៃប្រទេសកម្ពុជា ໂດຍឆ្នេះអង្គកម្មាំងបានទទួលជោគជ័យក្នុងការបំបែកព្រះអង្គម្ចាស់ទាំង មានព្រះបន្ទូលនៅក្នុងសៀវភៅរាជាធិបតីកម្ពុជាថាតាមការពុតអង្គមីពុំមានអំណាចអ្វីបន្តិចឡើយសេចក្ដីសម្រេចរបស់ព្រះអង្គទាំងអស់ត្រូវដាក់ស្នើសុំការយល់ព្រមជាមួយពីតំណាងរដ្ឋាភិបាលអណ្ណាមតំណាងស្ដេចអណ្ណាមនៅអមម្ចាស់ស្ត្រីអង្គមីនៅពេលនោះគឺឧត្តមសេនីយ៍អង្គទ្រឹងវឹងគឺលោកមេថបធំដែលស្ដេចអណ្ណាមឲ្យទទួលបន្ទុក រៀបចំដាក់បញ្ចូលជាឧបសម្ព័ន្ធនៅប្រទេសកម្ពុជាទាំងមូលអង្គទ្រឹងវឹងមានណាកជំនួយការនៅក្នុងពេលសកកម្មរបស់ខ្លួននៅមន្ត្រីបេណាតដើម្បីធ្វើវិធានសនាគឺទ្រឹង ឲ្យបដូរឋានៈខ្មែរទៅជាឋានៈវៀតណាមនិងបានដាក់រេស៊ីដង់អណ្ណាម Mena no om chawai ket many muni mui. The bay trutraka proput nunka duck nom rataka rabapoke. Look look lebani yeta on trung wung. Chong to churn to teat nung sramos ramai. Tua kake pre protect Campuchia tang o nung prichin a jack me. Doi flap roach mo native and lang tang o. Phnom Penh ban bat bong chmor bok luan nung ban kalai to chin nam wang. ខេត្តទាំង56ប្រមូយរបស់ខ្មែរត្រូវបានបង្រួញឲ្យមកនៅចំនួន ដែលត្រូវបានបញ្ចូលមកក្នុងឋានៈជាអំណោយនៃការដឹងគុណចំពោះមហាក្សត្រអង្គច័ន្ទបានក្លាយទៅជាកម្មវិធីបាលធ្វើវិធានសាសនារបស់អណ្ណាម ការបះបោយ៉ាងសាហាវរបស់ប្រជាជនកម្ពុជាប្រឆាំងពួកអណ្ណាម នៅឆ្នាំ 1835 អុកញ៉ាជ័យនិងជូនៅកំពង់សោមបានប៉ះដិសេធមិនគោរពតាមបញ្ជាអណ្ណាមនិងបានងើបឡើងកាន់អាវុធនៅឆ្នាំ 1836 លោកតេជូរៀមនៅកំពង់ស្វាយបានបះបោប្រឆាំងរបបអណ្ណាម ដែលចំនួនលោកតេជូរៀមបានអុយគេសម្លាប់រេសេដង់អណ្ណាមនិងបានដឹកនាំកងទ័ពមួយលោកត្រូវបានបង្ខំចិត្តដកថយនៅចំពោះមុខកម្លាំងកងទ័ពអណ្ណាមដែលមានចំនួនច្រើនជាងនិងទៅជ្រកកូននៅទន្លេពោវនៅពេលនោះពួកអណ្ណាមបានសម្លាប់ប្រជារាស្ត្រខ្មែរនៅកំពង់ស្វាយក្នុងចំនួនយ៉ាងច្រើនប្រជារាស្ត្រដែលកាន់តែមានការមិនសប្បាយចិត្ត ខ្លាំងឡើងៗនោះបានក្រឡេកមើលទៅខេត្តបាត់ដំបងជាកន្លែងដែលព្រះអង្គម្ចាស់តាំងពីគឺព្រះអង្គអឹមនិងព្រះអង្គឌួងបានភៀសប្រកាយទៅគង់នៅឧត្តមសេនីយ៍អណ្ណាមអង្គទ្រង់វឹងដែលបង្កើតឡើងដោយព្រះអង្គម្ចាស់តាំងពីនេះទើបគាត់រិះរកល្បិចកលនានាដើម្បីបំបីបំបាក់ឬពំនោះទេធ្វើឲ្យវិនាសតែម្ដង លោកលោកឃ្លែបាននិយាយថាអង្គទ្រង់វឹងបានសម្រេចកំចាត់ព្រាជ្យវង្សានុវង្សដោយធ្វើការបំបីបំបាក់ប្រអងម្ចាស់ខ្មែរតាំងពីអង្គដែលរហូតមកដល់ពេលនោះតែងតែរួបរวมគំនិតគ្នាជានិច្ចហើយបន្តមកដោយឆ្លៀតឱកាសនៃព្រឹត្តិការណ៍ទាំងឡាយបុកសំផងជួយឲ្យទ្រង់វឹងបង្កើតនូវផែនការបំបីបំបាក់នោះដើម្បីកម្ចាត់ស្ដេចខ្មែរ ហើយបានក្លែងថ្វាយនៅលិខិតមួយច្បាប់ដែលជាអន្តៈដល់ព្រះអង្គអឹមសូមយាងព្រះអង្គចេញពីខេត្តបាត់ដំបងហើយតាមការចោទប្រកាន់របស់ព្រះរាមដែលមិនយល់ពីល្បិចកលរបស់អណ្ណាមនោះថាព្រះអង្គឌួងត្រូវបានចាប់ខ្លួនដោយសេចក្ដីស្យមស្ដេចស្យមបានទទួលសារលិខិតមួយច្បាប់ពីអង្គអឹមដែលលិខិតនេះត្រូវបានរៀបចំដោយអង្គទ្រង់វឹង រំគំនិតប្រឆាំងសៀមព្រះអង្គអឹមមិនយាងត្រឡប់មកភ្នំពេញតែមួយព្រះអង្គឯងនោះទេព្រះអង្គបាននាំមកជាមួយព្រះរាជវង្សានុវង្សរបស់ព្រះអង្គព្រះរាជបុត្ររបស់ព្រះអង្គឌួងមានព្រះរាជបុត្រីមួយព្រះអង្គគឺព្រះអង្គវតីឬព្រះនរោត្តមប្រសូតនៅឆ្នាំ ប្រសូតនៅឆ្នាំ 1835 ព្រះអង្គម្ចាស់កែវឃ្វា ឬ ប្រាស៊ីសវ័ត ប្រសូតនៅឆ្នាំ1840 ព្រះអង្គម្ចាស់ស្រីវត្ធាឬស៊ីវត្ថាប្រសូតនៅឆ្នាំ1841 ឯព្រះរាជបុត្រមួយព្រះអង្គទៀតព្រះនាមសិរីវង្សត្រង់ចូលសាងប្រភ្នោះនៅស្រុកសៀមនិងនាមើលខ្មែរជាច្រើនណាស់ទៀតនៅភ្នំពេញប្រជារាស្ត្រខ្មែរបានអបអរសាទរព្រះអង្គអឹមដោយសប្បាយរីករាយប៉ុន្តែនៅពេលយប់ឧត្តមសេនីយ៍អណ្ណាមបានចាប់ព្រះអង្គអឹមដាក់ឃុំនៅក្នុងទ្រុងដែកលោកព្រឹកឡើងគេបានបញ្ជូនទៅក្រុងវេនៅឆ្នាំ1840ចំណែកពួកនាមឿនវិញជាច្រើនណាស់ត្រូវបានសម្លាប់ហើយណាស់ដតេទៀតត្រូវអណ្ណាមបញ្ជូនទៅវេដែរការត្រួតត្រារបស់វៀតណាមនៅមិនទាន់អស់ទេពួកវៀតណាមមិនគ្រាន់តែចង់ផ្លាស់ប្ដូរសាសនាខ្មែរប៉ុណ្ណោះទេប៉ុន្តែពួកវានៅចង់កំទេចពុទ្ធបរិមាទាំងឡាយចូលដែរពួកវៀតណាមបានដកហូតណាត់ដឹកនាំរបស់ប្រជាជនខ្មែរដោយបញ្ជូនរដ្ឋមន្ត្រីទាំងអស់របស់ព្រះអង្គមីទៅកាន់វេមហាក្សត្រិយានីនិងព្រះអនុជទាំងពីររបស់ព្រះអង្គគឺព្រះអង្គពោនិងព្រះអង្គស្ងួនក៏ត្រូវបានគេបញ្ជូនទៅសីកងដែរក្សត្រីអង្គមុំព្រះអនុជត្រូវចូលទីវង្គតព្រះក្សត្រីអង្គប៉ែនក្មួយស្រីរបស់អុកញ៉ាប៉ែនត្រូវបានគេនាំទៅលង្ហហើយដាក់ឲ្យគេយាមកាមយ៉ាងតឹងរឹងពីព្រោះថាព្រះពេតុលារបស់ព្រះអង្គគឺអុកញ៉ាប៉ែនជាសត្រូវម្នាក់ដែលអណ្ណាមត្រូវការបំផិតការមិនសប្បាយចិត្តបានផ្សព្វផ្សាយជាទូទៅនិងបានទៅដល់កម្រិតកម្ពស់បំផុតរបស់ខ្លួនពួកណាត់ដើរតាមព្រះអង្គម្ចាស់ទាំងពីរគឺព្រះអង្គអឹមនិងព្រះអង្គឌួងបានធ្វើដំណើរជាសម្ងាត់ទៅកាន់ស្រុកស្រែចំការបះបោប្រជាជនហើយបើតាមលោកក្លែបាននិយាយថាគឺពួកគេបានសម្លាប់រង្គាលពួកអណ្ណាមដោយចាប់ផ្ដើមស្ទើរតែមួយពេលនៅគ្រប់ទីកន្លែងទាំងអស់រហូតដល់ទីក្រុងភ្នំពេញពលដែលទាហានអណ្ណាមបានជ្រកពួនជាវងត្រូវបានសម្លាប់ដោយជន់មិនស្គាល់មុខនៅពេលយប់លោកក្លែបានបន្ថែមថានៅក្នុងរយៈពេល8ថ្ងៃប្រទេសទាំងមូលលើកលែងនៅកន្លែងមជ្ឈមណ្ឌលធំត្រូវបានរំដោះបានពីសត្រូវរបស់ខ្លួននៅពេលនោះគេស្ទើរតែមិនជឿថាប្រជាជនកម្ពុជាមានសមត្ថភាពធ្វើសកម្មភាពទាំងអស់គ្នាបែបនេះទេប្រជារាស្ត្របានក្រោកឡើងបះបោគ្រប់ទីកន្លែងនាមឿនធំបានប្រជុំគ្នាជាសម្ងាត់ហើយការយាងត្រឡប់របស់ព្រះអង្គឌួងពីប្រទេសសៀមត្រូវបានសម្រេចខព្រឹត្តិការណ៍របស់ព្រះករុណាព្រះបាទអង្គឌួងនៅឆ្នាំ1841ឆ្នាំ1859ស្ដេចសៀមមិនបានប្រឆាំងចំពោះការយាងត្រឡប់របស់ព្រះអង្គម្ចាស់នោះទេព្រះអង្គមានការសប្បាយប្រហារតីខ្លាំងណាស់ដោយបានឃើញប្រជារាស្ត្រខ្មែររួមគ្នាតស៊ូរំដោះខ្លួនចេញពីអំណាចរបស់អណ្ណាមនិងឃើញការប្រាជ័យរបស់អណ្ណាមនៅប្រទេសកម្ពុជាស្ដេចសៀមដោយយល់ព្រមទៅតាមការស្នើសុំរបស់ប្រជារាស្ត្រកម្ពុជាព្រះអង្គបានចាត់ឲ្យឧត្តមសេនីយ៍វ័យចាស់ឈ្មោះចៅខុនបូឌិនកសាងកងទ័ពមួយនិងដើម្បីលើកឲ្យសោយរាជ្យឡើងវិញនៅសន្តិវង្សនៅលើរាជបល្ល័ង្កនៃប្រទេសកម្ពុជាដែលមានជំនួយពីប្រជារាស្ត្រខ្មែរនោះបូឌិននិងព្រះអង្គឌួងមានគ្រប់សមត្ថភាពបណ្ដេញពួកអណ្ណាមរហូតដល់ជោដកនៅឧដុង្គព្រះបាទអង្គឌួងត្រូវបានអបអរសាទរដោយប្រជារាស្ត្រខ្មែរនិងបានកាន់កាប់ជាឱឡារិកនៅការដឹកនាំកិច្ចការទាំងឡាយនៅក្នុងគណៈដែលពួកអណ្ណាមនិងពួកសៀមបានប្រយុទ្ធប្រឆាំងគ្នាព្រះបាទអង្គឌួងបានរៀបចំកងទ័ពរបស់ព្រះអង្គដើម្បីវាយកាន់កាប់ឡើងវិញនៅខេត្តទាំងឡាយនៅកូសាំងស៊ីនលោកក្លែបាននិយាយថាពីឧដុង្គព្រះអង្គឌួងត្រង់យាងទៅកាន់ខេត្តត្រាំងជាមួយនឹងកងទ័ពកម្ពុជាកងទ័ពអណ្ណាមដែលទៅនឹងបានបង្ខំឲ្យកងទ័ពសៀមចុះសមុទ្រវិញនោះបានដើរត្រង់ទៅរកព្រះអង្គឌួងនឹងបានជួបព្រះអង្គនៅជើងកញ្ជុំនៅក្នុងការប្រយុទ្ធបង្ហូរឈាមនេះឆ្នាំ1841 ประบาดองดวงกรอยปีบันต่อสู้อย่างสวดสวายหมอกประองกอกดอกทอยหมอกอดดงวิงกองทบตั้งปีระบอสัตรูเสียมหนึ่งอ่อนน้ำกองทบหนึ่งมวยบันสัตโนเลตึกได้เดปวกเกบันจะบ้างดัดเดิมโยกลูกแคลบันไปจากทาตามพืชสัตรูหนึ่งมวยนี้บันกึศทานหนึ่งกัดบังโจลเชียอปัสสัมปอนโนแคทคลาระบอบประเทศกัมพูเชียแบ่งแจกประเทศนี้ตามจำเนกระบอบปวกเกรวยกันกับตึกใดคลาตามแต่ปวกเกอาจทั่วตัวบันปนแต่การต่อสู้ระบอบเขมรได้บ้านเรียบจอมจมวยหนึ่งจำนึกยุติศาสตร์ต่างหลายบ้านทั่วอ่อยเมียนอปสักโดยปวกเกในจำปองมุกกองต่อระบอบประองดวงหนึ่งระบอบปวดดิ้นพวกอันนามบ้านดอกทอยหนึ่งเสนอสมสันติเพียบจมวยประองดวงโดยเมื่อเข่งทาประเทศจันกัมพูชีมันแจกใจนุกนงจมฮอระบอบล้วนไฮเดลทามธรรมปอลระบอบล้วนเมียนสมรรถเพียบประมอมแต่เติมกำลังโยเทระบอบล้วนนุอดดำเสนยวนได้เติบหนึ่งบานป้าดิเซตโนสันติเพียบนุบานตลบโมกเสนอสมเชียเนียโดยสันติเพียบจมวยเขมรวิงประองดวงบานเตรียมเตียปีอดดำเสนยอ่อนน้ำโนหลักคันในสันติสัญญาสันติเพียบมวยคืออ้อยพวกอ่อนน้ำประกลมนุษย์โนกนงปริจวงสานุวงประเชียเรียหนึ่งมันตรีต่างอหมกอ้อยกัมพูเชียวิงสันติสัญญามวยตรบานอนุมัติโดยรัฐาภิบาลเสียมหนึ่งรัฐาภิบาลอ่อนน้ำกาปโดนักตัวบานประพฤตโตนกแคมิถุนาชนะมวยปอนประเบยรอยเซสประมวยให้ประบาดองดวงบานกลายโตเชียพระมหากษัตริย์จิตติสการะระบอกแม่โนดำในชนะมวยปอนประเบยรอยเซสประมปีสันติเพียบตรบานรกเฮงวิงประบาดองดวงประองสเด็จเรียบจำสรกเตเลิงวิงประองเรียบจำกองทบหนึ่งก่อสร้างบันตีกาเปียสัตว์ศัตรูเจริญกันแหลงดำเบยจะบังยกแคดโนโกสังซีนหมกวิงปีกากันกาประบอบพวกอ่อนน้ำสิกได้ดอกสรองมวยเดลเกยกเจงปีเอกสารระบอบกระทรวงสันนิสัตโนกรมจำนองเชิงทากาปนปองยกบอกวิงโนตึกใดกัมพูเชียโนเวียดนามขางตะบงพระมหากษัตริย์ในประเทศกัมพูชีตุ่มปอมวยบ้านบัญชาอัมพีกระไดกองวลระบอบประการุณาประบาดองดวงโดยเดลยึงบ้านเคยโนกนองจมพูกในกาปุ่นปองโยกหมกวิงโนตึกใดกัมพูชีนุประการุณาประบาดองดวงบ้านจับประเดิมทัวยุตเนียกาโนโกสังสินประชังพวกอันนามดำเบยเพียเยี่ยมโยกหมกวิงนกแค่ต่างลายระบอบกัมพูชีโตเบยประองเชียมหากษัตริย์กัวออยสระลังหนึ่งกัวออยกรบพร้อมแทงเชียกสัตว์สระแรงสันติเพียบโดยสมอตรองกระดิโดยตรงพระดำแร่อมปีเพียบลมบากเวทเนียระบอบประเชียเรียระบอบประองนุพระมหากษัตริย์ดอชเนมนี่มันอาจจบบ้านโนมโนสัญเจตนาหนึ่งสมานนหารตีพร้อมแทงเสกได้อนัตอโซจมพวกประเชียเรียกัมพูชีเดตโรบานเกจิจอนโนเพียกข้างตะบงประเทศนุเดประองบานจัดออยกอสร้างโนปิมุกแคดโจดกหนึ่งหาเตียงโนบันทีตุยเดตุกโดยเชียจำนอเจงดำเนินระบบกองทัพเขมรโดยตัวกาเลิกฮาร์ตีปีกาเคยพวกอนามปราเชยเชียบันตอบโดยพวกบรังกำปงเวียประหานุประการนาองดวงบันจับอนุวัตโดยแมนเตนหนึ่งอย่างรึงปังเชี่ยมวยตอบบารังเชียสมปนตะเพียบพองนุทัวการประชังอ่อนน้ำนุกนองโกลบมตองยกบานหมกวิงนตึกใดดำเมียนจีเฉียดนี้ได้พวกอ่อนน้ำบานประดักยกโดยอายุติทอปีปปะโบราระบอบประองประสินบาปุ่มโดยซาเมียนจมงือเฮยบรรทอบมกการซอยตีวงกฏมันโตบานเกิดแรงเกิดเมียนนุกนองชนะมวยปอนประเบยรอยหกซับได้ทัวอ้อยจับโนกมโรงการระบอบประองเตนุประวัติศาสตร์ในประเทศกัมพูชีลูกเคลตุ่มปอบวนรอยเซสปรามเตาตุ่มปอบวนรอยเซสปรามปีประเชียเรียกแม่เมียนการสอกสดายเชียอัตเตปารามาจำปอการซอยตีวงกตระบอบประ Karuna Prabat Ong Duong Nich Cứ Pra Ong Nich Hai Để Ban Thoai Đầm Nâng Chia Li Lạc Ọc So Tô Pra Chao Napoleon Tí Bấy Atiriek Nê Pra Tê Bà Rang Ong Pi Sát Thị Nê Pra Tê Campuchia Nô Lơ Tực Đầy Cô Sang Xuyên Krom Pra Sa Lịch Khất Hora Bà Pra Ong Nô Chh Nam Mùi Pom Rồng Bày Rồi Ha Sa Pra Muối Để Trâu Ban Thua Vì Phiếc Chh Ngai Mộc Tiết Nô Cô Nông Nếch Để Túc Sầm Rạp Nô Dê Ong Pi Ca To Wa Nô គឺមានតម្លៃខាងកតេយុត្តយ៉ាងខ្ពស់ប្រសាលិខិតនេះចាត់ទុកដូចជាភស្តុតាងនៃការសរសេរមួយបានបញ្ជាក់ដោះត្រឹមត្រូវបំផុតថាគោសាំងស៊ីនគឺជាទឹកដីរបស់ប្រជាណាចក្រកម្ពុជានៅទីបញ្ចប់ Nay ra chakal Haroba Prakaruna Praong Duong Chana Mui Pom Rambay Roy Hoksap Ka Prayut Doi Awut Dambay Yok Campuchia Krom Mok Wing Trâu Ban Chum Nuo Doi Sakamapiep Nay Ka Nghe Tuột Wing Cứ Ka To Wa Doi Chum Ho Nâng Kamien Ka Lạc Liềm Nô Pel Nuo Prate Campuchia Prachom Mok Chia Mui Puok Anam Phong Nâng Chia Mui Puok Barang Phong Đề Để buộc kê ban căn cắp tức đầy cô sang xin Chùm nua buộc ả nám Nâng ban kê pre thâu chia ả ná ní cùm bà răng Đôi bắt đách dốc bị đầy sạch đách Ả nám thèm tiệt Nô môn chạp đâm cắt tha khăn Đen nì dê ẩm bì ca căn cắp bà bò bà răng nút Dương ách tiên dốc ca son nì than Ẩm bì hẹt ca bà vật tế xa tặng lái Để ban riêng ca ruột hơi nụ Hẹt ca tặng ní ban bằng hành ôi kênh thà Ta tức đây khmé trâu bàn lúc lui đời Việt Nam dạng đội mà địch khá Nâng thà ta buộc ní trâu tổ tuôi bà chế Đời ớt chọc cho dạng nà khá Vì ca viê bà hà rồi bỏ bà chế chọn khmé Để chia á tây tạ nà căn cắp Nâng chia mà chá đã trùm trâu tam chá bắp Để mùi cất nây tức đây ní Để nâu cơ nông nô buộc kê Trong thay rạc xa nâu á thịp ở đây phiếp Rồi bỏ buộc kê nô ដោយពេលវេលាមានកំណត់យើងខ្ញុំសូមស្លេសការអាននីតិប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមតែត្រឹមនេះសិនសូមលោកអ្នករងចាំស្ដាប់ភាគទី10 នៅថ្ងៃស្អែកចាសសូមអរព្រគុណនិងអរគុណ